ាត់ទូនីជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាអន្តរជាតិមួយគឺតកតងទៅនឹងលោក Peter ដែលជាអតីតកីឡាករចាំទីនៅក្នុងក្រុមជម្រើសជាតិដែលបានជួយតោកំណាចអង់គ្លេសឈ្នះពានរង្វាន់ World Cup ឆ្នាំ1966នោះគឺបានទទួលមរណភាពនៅក្នុងវ័យ78ឆ្នាំដោយសាររោគាទៀតយោងតាមការចេញផ្សាយដោយ BBC នាថ្ងៃទី13ខែមេសាឆ្នាំ2020បានឲ្យដឹងថាអតីតអ្នកចាំទីលោក Peter Bonetti របស់ក្រុមជម្រើសជាតិអង់គ្លេសនិងក្រុមតោ Q Chelsea នៅពេលនេះបានទទួលមរណភាពហើយក្នុងវ័យ78ឆ្នាំដោយសាររោគប្រចាំកាយដែលមានរយៈពេលយូរមកហើយនោះលោក Peter Bonetti ក៏ត្រូវបានក្លឹបតោ Q Chelsea ថ្លែងថាលោកគឺជាបុគ្គលម្នាក់ដែលអស្ចារ្យសម្រាប់ក្រុមនាសម័យកាលដែលលោកបានក្លាយជាកីឡាករអាជីពជាមួយនឹងក្រុមតោ Q Chelsea ក្នុងឆ្នាំ1960ដល់ឆ្នាំ1970ដែលជាកីឡាករម្នាក់មិនអាចខ្វះបានសម្រាប់ក្រុមហើយនៅពេលនោះលោកបានបង្ហាញខ្លួនបាន495ប្រកួតនិងបានចាក់ចេញពីក្លឹបនៅឆ្នាំ1975ទៅកាន់ក្លឹប Louis Star លោក Peter Bonetti បានវិលមកកាន់ក្លឹបតោ Q Chelsea នៅអំឡុងរដូវកាលឆ្នាំ1976ឆ្នាំ1979ដោយបង្ហាញខ្លួនបានតែ105ប្រកួតដោយសរុបបាន600ប្រកួតនិង729ប្រកួតក្នុងចំណោមក្លឹបទាំង4ដែលលោកបានប្រកបអាជីពមានដូចជាក្លឹប Chelsea, Louis Star, Dundee United និងក្រុម Woking លោក Peter បានបញ្ចប់អាជីពជាកីឡាករនៅអំឡុងឆ្នាំ1986ជាមួយនឹងក្លឹប Woking ក្រោយបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិអង់គ្លេសបានតែ7ប្រកួតក្នុងអំឡុងឆ្នាំ1966ឆ្នាំ1970ក្នុងសម័យកាលដែលក្រុមតោកំណាចឈ្នះពានរង្វាន់ World Cup 1966ក៏ប៉ុន្តែលោកមិនត្រូវបានបង្ហាញខ្លួនគ្រប់ការប្រកួតនោះទេ